ន <Nee liksomality> ាថ្ងៃទី26ខែមេសាឆ្នាំ2021នេះរដ្ឋបាលខេត្តកំពង់ធំបានចេញសេចក្តីប្រកាសព័ត៌មានស្តីពីការរកឃើញអ្នកវិជ្ជមានជំងឺកូវីដ -19 ចំនួន2នាក់នៅភូមិប្រៃវែងឃុំត្រៀលស្រុកតាំងកោកកាលពីថ្ងៃទី25ខែមេសាឆ្នាំ2021អ្នកជំងឺទាំងពីររួមមានទីមួយឈ្មោះដឹមសុកឌឿនភេទប្រុសអាយុ26ឆ្នាំ មករបរអ្នករត់មូតូកង3និងទី2ឈ្មោះសួនលៃហួរភេទស្រីអាយុ20ឆ្នាំមករបរកម្មការិនីរោងចក្រឌីឡា រដ្ឋបាលខេត្តកំពង់ធំបានបន្តថាពាក់ព័ន្ធនឹងករណីនេះរដ្ឋបាលខេត្តបានស្រាវជ្រាវឃើញថាបុគ្គលទាំងពីរនេះជាប្តីប្រពន្ធឬនៅក្នុងបន្ទប់ជួលនៅភ្នំពេញនៅថ្ងៃទី10ខែមេសាឆ្នាំ2021ពួកគាត់បានជិះម៉ូតូកង់3ផ្ទាល់ខ្លួនត្រឡប់មកស្រុកកំណើតលុះមកដល់ប៉ុស្តិ៍ត្រួតពិនិត្យព្រំប្រទល់កំពង់ធំនិងកំពង់ចាមពួកគាត់បានគេចទៅតាមផ្លូវទឹកឆា ជ្រោករំដៅថ្មីនឹងមកដល់ផ្ទះនៅម៉ោង9ព្រឹកពេលមកដល់ផ្ទះក្រៅពីក្រុមគ្រួសារចំនួន6នាក់ពួកគាត់មិនបានប្រាស្រ័យទាក់ទងជាមួយអ្នកណាទេដោយសារអាញាធោឃុំបានមកវាស់កម្ដៅនិងដាក់ពួកគាត់ឲ្យធ្វើចាក់តល័យស័កនៅផ្ទះដោយខ្លួនឯងភ្លៀមៗហើយនៅថ្ងៃទី11ខែមេសាឆ្នាំ2021ក៏បញ្ជូនទៅមណ្ឌលចាក់តល័យស័កវិទ្យាល័យត្រីល រដ្ឋបាលខេត្តកំពង់ធំបានបញ្ជាក់បន្ទាមថាក្នុងរយៈពេលនៃការធ្វើចតតល័យសាអ្នកទាំងពីរខាងលើมันមានរោគសញ្ញាសង្ស័យអ្វីនោះទេលុះដល់ថ្ងៃទី24ខែមេសាឆ្នាំ2021ក្រុមគ្រូពេទ្យបានយកសំណាកបញ្ជូនទៅវិទ្យាស្ថានសុខភាពសាធារណៈនិងទទួលបានលទ្ធផលវិជ្ជមាននៅថ្ងៃទី25ខែមេសាឆ្នាំ2021បច្ចុប្បន្នអ្នកជំងឺកូវីដ -19 ទាំងពីរអ្នកខាងលើនេះត្រូវបានដាក់ឲ្យសម្រាកព្យាបាលនៅមន្ទីរពេទ្យបងអែកបារាយសន្ទុក ចំណែកអ្នកពែពួនទាំង6នាក់ត្រូវបានដាក់ឲ្យធ្វើចាក់តិល័យសាក់ដើម្បីតាមដានបន្ត WiChem ជាក្រុមហ៊ុនផ្តល់សេវាអ៊ីនធឺណិតឈានមកគេនៅកម្ពុជាខូតផេនដាដឹកជញ្ជូនលិខិតពីអាហារមេគុងឡែនបានជីវិតជោគជ័យនិងរីករាយនៅទីនេះ